ងទៅមុខជួងទុំទុកក្រំគ្រាទៅវេទនាអូនណាក្តីស្រមៃដែលយើងលាប់កន្ធាមកបនណាក៏យើងមិនរួញរឿងក្រុមមួយក្តីស្រមៃតែមួយដើម្បីទាំងអស់គ្នាដើម្បីដងហើអ្នកគាំទ្រយើងជាគ្រួសារតែមួយគ្រប់លើBang.